បាទសួស្តីពុកម៉ែបងប្អូនបាទថ្ងៃនេះមកជួបជាមួយនឹងខ្ញុំបាទទៀតហើយបាទថ្ងៃនេះមកជួបជាមួយនឹងឈុតបាទ92ដើម03ដងបាទ LW 9903ដងបាទហ្នឹងហើយបងប្អូនបាទនេះជាប្រភេទក្តៅត្រជាក់បាទក្តៅត្រជាក់ដូចតាគេដូចតែឯងដែរទេហើយម៉ូទ័រនេះគាត់ទិញពីខ្ញុំដែរទេបាទទិញពីខ្ញុំដែរទេឆ្នាំទៅហើយគាត់ដោះធ្វើមិនទេបងប្អូនបាទប៉ះផ្ទះវាទៅវាលឺតែក្តៅបាទពេលបោកត្រជាក់វាទៅត្រជាក់អញ្ចឹងណាបងប្អូនបាទហើយឲ្យជាងនៅចិត្តផ្ទះគេធ្វើគេធ្វើអត់ត្រូវបាទគេធ្វើអត់ត្រូវឥឡូវគាត់ផ្ញើមកឲ្យខ្ញុំធ្វើវិញឥឡូវរួចហើយពុកម៉ែបងប្អូនរួចហើយអានេះគឺបតង់តឡើងវល់វាបាទអានេះគឺបតង់ក្តៅត្រជាក់វានឹងឯងបាទហើយសម្រាប់ពុកម៉ែបងប្អូនដែលមានម៉ូទ័រដល់ជួសជុលមិនត្រូវឬក៏ជួសជុលមិនបានអីអាចផ្ញើបានណាពុកម៉ែបងប្អូនបាទគ្រាន់ថាពុកម៉ែបងប្អូនផ្ញើមកគឺចាយលុយជាងពុកម៉ែបងប្អូនធ្វើនៅចិត្តផ្ទះអញ្ចឹងណាពុកម៉ែបងប្អូនបាទអធិស្ឋានដោយសារបើសិនជានៅតាមខេត្តគាត់នៅសេវាទៅមកហ្នឹងគឺ20000ហើយ20000ហើយអញ្ចឹងនៅថ្លៃជួសជុលទៀតពុកម៉ែបងប្អូនต้องចាយលុយគូសំបាទចាយលុយគូសំហើយម្យ៉ាងទៀតក្នុងការជួសជុលវាប្រើពេលបាទផ្ញើមកជួនកាល2ថ្ងៃដល់តែទៅវិញ2ថ្ងៃ4ថ្ងៃអញ្ចឹងណាបងប្អូនបាទហើយក៏មិនធានាថាឲ្យតែផ្ញើមកដឹងតែជួសជុលបានដែរបងប្អូនបាទវាមានគ្រឿងខ្លះធ្វើកើតគ្រឿងខ្លះធ្វើអត់កើតអញ្ចឹងណាបាទដូចនេះអីគឺធ្វើកើតបាទធ្វើកើតឈុតគាត់គាត់ប្រើទៅគឺទឹកក្តៅទេបាទវាអត់មានត្រជាក់ឥឡូវគឺមានក្តៅមានត្រជាក់ដូចកាលថ្មីហ៎បាទដូចកាលថ្មីហើយបាទហើយពុកម៉ែបងប្អូនឆ្ងល់មកក៏ភ្លើងតិចម៉េះបាទបិទវ៉ូលីមអស់ពុកម៉ែបងប្អូនបិទអស់បង្ហើបមិនតិចទេអាស្រ័យខ្លាចដាច់ពូលពុកម៉ែបងប្អូនមកប្រើពូលជាមួយ500វ៉ាត់ដោយសារឈុតនេះវាខ្លាំងគួរសមដែរបាទខ្លាំងគួរសមដែរបាទតាមពូលដាច់ពូលប៉ាត់ចឹងពុកម៉ែបងប្អូនបាទហើយអរគុណបងប្រុសបាទដែលបានផ្ញើម៉ូទ័រមកជួសជុលចឹងពុកម៉ែបងប្អូនបាទជួសជុលលំបាកដែរជា3ម៉ោងដែរបានរួចដោយសារយើងតូចតូចពុកម៉ែបងប្អូនបាទទាំងក្តៅជាវាហ្នឹងប្រើរេស្តង់តូចតូចចឹងទាមតែយើងឆ្លើយជ្រាវចឹងថាឆ្លើយជ្រាវព្រមស្គាល់លេខស្គាល់អូមវាបាទហើយនៅខាងជាងចិត្តផ្ទះហ្នឹងគេដូរអ៊ីសេដែរឃើញស្នាមដូរដែរតែវាអត់ដើរចឹងបាទវាអត់ដើរវាដើរតែប្រភេទក្តៅអញ្ចឹងហើយបាទដូរអ៊ីសេហើយមិនដើរមានន័យថាវាខូចគ្រឿងតូចតូចចឹងបាទយើងទាមទារយើងចំណាយពេលឆ្លើយជ្រាវវាចឹងមិនរកឃើញបាទមិនរកឃើញហើយតម្លៃក៏វាអាស្រ័យទៅលើយើងធ្វើដែរបងប្អូនបាទគ្រឿងដែលយើងបដូរនោះមិនថ្លៃទេបងប្អូនបាទ5000តែតម្លៃដល់ពេលយើងធ្វើហើយអត់មានយក10000នេះទេបាទគឺតម្លៃយកថ្លៃគូសមទៅស្អីយើងចំណាយពេលធ្វើវាយូរបាទយូរ3ម៉ោងជាងដល់បានហើយបាទតែមិនថ្លៃពេកទេបងប្អូនគ្រាន់ថាបើយើងប្រៀបធៀបជាមួយនឹងគ្រឿងជួនកាលគេថាដូររេស្តង់មួយគ្រាប់ពីរគ្រាប់1000 2000សោះយកត្រឹម10000នេះបានទេអត់ទេបងប្អូនអត់ទេសំខាន់គឺពុកម៉ែបងប្អូនទទួលបានប្រយោជន៍ពីការជួសជុលរបស់ខ្ញុំណាបាទហើយយ៉ាងទៀតគឺឆ្លងជាងទៀតបាទឆ្លងជាងទៀតមានន័យថាគាត់ធ្វើចិត្តចិត្តទៅហ្នឹងធ្វើកើតហើយនៅពេញណាពុកម៉ែបងប្អូនបាទមិនទៅតាមខេត្តទេជាងនៅពេញអញ្ចឹងណាឥឡូវគាត់ផ្ញើមកឲ្យខ្ញុំជួសជុលឲ្យឃើញថារួចហើយបាទរួចហើយតែតំណមនឹងហើយហ្នឹងគឺវេទនាដែរដោយសារយើងទីមួយតូចតូចបាទគ្រឿងតូចមែនតើឬស្តង់តូចតូចមើលលេខមិនឃើញទេបងប្អូនបាទតែយើងប្រឹងមើលមែនតើហើយពេលឃើញហើយយើងបាក់រករេស្តង់ដាក់ទៀតបាទអញ្ចឹងយើងដាក់រេស្តង់ធម្មតាអរគុណវីដេអូថ្ងៃនេះមានតែប៉ុណ្ណេះទេបាទជម្រាបលា